បងប្អូនមកមើលហេតុផលដែលអតិជនគាត់តឡើងតំណែងការពារមូសខាងកវ៉ាន់យើងបងប្អូននោះណានេះទីតាំងគាត់តឡើងកន្លែងនេះកន្លែងងឹតបងប្អូនបងប្អូននេះអាចទស្សនាបានបាទគឺសុទ្ធតែមូសតែម្ដងបាទមូសអើពេញទៅឋានរបស់គាត់ដើរមកក្បែរបន្តិចគឺមូសហើពេញហ្នឹងបងប្អូននេះនេះទីតាំងដែលយើងត្រូវតឡើងបងប្អូនពេលអញ្ចឹងយើងតឡើងពេញមួយផ្ទះអឺរបស់គាត់តែម្ដងបាទនេះគឺជាសកម្មភាពរបស់ក្រុមការងាររបស់គាត់យើងក៏កំពុងតែធ្វើការរៀបចំតឡើងជនអតិថិជនផងដែរបាទ បាទអញ្ចឹងសម្រាប់អតិថិជនទាំងអស់ដែលកំពុងតែមានបញ្ហាដោយអតិថិជនមួយកន្លែងនេះដែលគាត់មានបញ្ហាសត្វមូសចូលទៅលើគេដ្ឋានរបស់គាត់ចូលមករំខានឬក៏ចូលមកខំអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាអាចសាកសួរព័ត៌មានបន្ថែមខាងក្របានយើងបានពាក់ព័ន្ធមួយសន្លាញ់ការពារមូសហ្នឹងណាបាទសូមអរគុណ។